បងទៅសំទីទៅទៅតែជាយមកលអោប្រែអោថាទៅអីទៅអោបរិយាទៅហេឡូគេបាទសូមព្រះបងប្អូនយើងទាំងអស់គ្នាទៅថាខ្ញុំព្រះថ្ងៃនេះគឺថាខ្ញុំបានកំងនៅអាសេកាមតាគេថាសម្រាប់ថ្ងៃនេះមានយុសិករាប់រាប់ដាក់ឲ្យនៅដាក់ឲ្យទៅពួកយាអូខេយើងទៅតបយើងទៅអីឡូក៏បានមកមួយរួយហើយចាយមួយរួយហើយតម្លៃ500 510ដុល្លារយ៉ាអីឡូខ្ញុំក៏មកហូបទៀតតម្លៃមើលគេប្រហែលតែ100នេះអាកំងយកពីតម្រងក៏ខ្លាំងវាបើវាកើតខោនេះខោមួយទៅឥឡូវតកំងមកទៅតែឡោបានល្អយកអីយើងណាដល់យើងមានតពូដាក់ហើយតបានមកដាក់ហើយវាចិត្តទៀតពេកយើងត្រូវដាក់របស់របស់យើងហាក់មិនងទៅវាយកចេញទៅបាទអាចយកទៅស្គប់ក្រៅទៅមកដាក់ហើយតែណាត់យើងខ្វះអីគ្រប់ទុកទៅទៀតទៅក្រៅទៅបានទៅក្រៅនេះអាចដូច្នេះខ្ញុំបាទសូមអរគុណបងប្អូនយើងទាំងគ្នាបើសិនជាមានសទ្ធាទៀតណាសូមចាប់ពសលជាមួយអាបានយើងនេះក៏សូមជួយទៀតតាមប្រតិទិនបាទអមលខ្ញុំចាយរួយហើយតែសំប្រាក់នៅពុទ្ធបុជាយើងនេះបាទ500បាទថ្លៃរួយអា1មួយហើយអីពុទ្ធហើយអានេះរួយហើយពីក៏បានតែមួយគេយកមួយយកពេញអាចពេញណោះណាស់ព្រោះអីទៅតាមអានេះរួយស្ងាត់ពេករួយទៅរួយមកពីបាទថ្លៃវាចំនួនវាដល់ក្រុមគេណាអេអឡូអានេះដល់មកពីដល់ក្រោកូនណាតៃណាឡើងមើលមើលហ្នឹងណោណោណោពេលណាសពុកវិញណោណោវិញទេណាតែអីណាយដល់ទៅពុកអីណាអីបងតបបងដាក់បានទៅអស់បើតែហ្នឹងទៅធួតពេកឬចូលរួចមកទៅប្របាទហៅលោអីតោហ្នឹងក៏មកមួយទៀតបើហេតុតែអាទិត្យក្រោយមកដល់ហើយអត់យូរប៉ុន្មានទេហើយដូច្នេះខ្ញុំបាទសូមសទ្ធាបងប្អូនយើងគុំមើលនេះបានប្រមាណដល់តែសំសំទុកទៅដើម្បីនឹងចាយក្រោយនេះសំយកអានិទានណាពុទ្ធពុជាយើងនេះហើយពុទ្ធតាប្រាក់យើងនោះទៅក៏ដូចជាណាបើសិនជាបងប្អូនមានសទ្ធាជាថាចង់ចាប់ប្រសពមួយបាទតាប្រាក់យើងក៏បានខ្ញុំដកបាន400ហើយតាប្រាក់ទូទួយមួយនោះតាបានល្អណាហ្នឹងហើយដាក់មិនចាហ្នឹងហើយអរគុណបាទអរគុណស្រោចទឹកទៅចេញមកការបាទីបាទីល្អណាស់ណាស់អាសំគាល់មកពលកម្មសងទៀតណាស់ហើយបាទប្រមាណក៏ខ្វះប្រមាណទៅកម្មខ្ញុំបាទតាមតរយទៀតឡាយតឡាយបើតែប្រាក់យើងទៅនៅតែមាននេះណារបស់ពលកម្មក៏យកចំរបស់ពលប្រាក់ធម្មតានេះអានឹងចង់ជួបប្រាក់របស់ណាសំខាន់ក៏បានលើយ៉ាងណាខ្ញុំមានព័ត៌មានល្អប៉ុន្តែនៅផ្ទះបានកាគេប្រកាយទេអត់ពេលនេះបានហើយជំនាញបានហើយគឺបានចឹងប៉ុន្តែចាំមកទៀតមកកុកត្រាសិនមកទៅកាទៅជាប្រកាអាគម្រាក់នឹងដល់ទៅបានហើយបើសិនប្រកាហើយមកគេមកវាយតម្លៃឲ្យយើងសិនយកប្រាក់មកលេខវាទៀតសិនមកដល់នេះដល់ទៅនោះហើយដល់ទៅបានគេបានហើយចុយឲ្យតម្លៃយើងហើយអត់តម្លៃជួបដល់ចាំទៅកាប្រាក់បងប្អូនយើងជាប្រកាហ្នឹងហើយតែគេក៏នៅប្រមាណនេះធ្វើឲ្យនៅអត់ទៅខាងក្រៅបានហើយជាងបានហើយគេថាអាក្រុងនេះ
ដេកស្ងៀមម្ដងធ្វើពេលណាក៏បានដែរហ្នឹងហើយចង់ទៅពេទ្យពេលយប់ពេលណាក៏ទៅបានដឹកថាត្រូវបានហើយណាអរេទេបងប្អូនយើងសង្គមទឹកណាដំណើរទៅតំណឹងហើយក្រៅរបាយតំណងអត់ដូចនេះហើយក៏មិនដឹងតែយ៉ាងម៉េចទេហ្នឹងទៅអាចខ្ញុំឲ្យបាត់តែមួយបាទហើយយារបស់ថ្មងខាងក្រៅអត់អីក៏អត់អញ្ញោមស្ដាប់អត់ហេតុចាក់ដែរបន្តបាត់ពង្អួយក៏ដល់មែងអួយឡើងគេបាត់ឲ្យតែបាត់ទេព្រោះអាណាក់ដែលគូមុននោះមិនគួរថាមិនដឹងអាចយ៉ាងនេះអួយអាកន្លែងនោះគេលីកាយូរគេអត់បានទេណាដូចជាអូដល់មកហើយមកយ៉ាងណាអាចទៅតាមនេះហើយស៊ីណាទ័រនឹងមិនមានតែសូមយកយកទៅមកក៏ទៅរងក្នុងពេលធ្វើការនមស្ការព្រះតត្រៃមកដល់មកហើយគឺយើងមកពុំនេះសេចក្ដីប្រកបទីតាមហើយពុំចង់ទៅសូមប្រកាន់កាយវិជ្ជាជាពុទ្ធរូបព្រះអត្រៃបងដើម្បីលះបង់លោកនេះទៅតាមធម៌ចែកឲ្យអស់ហើយធ្វើចិត្តឲ្យសុខសាន្តកាត់ព្រះមុខព្រះក្នុងពុទ្ធសង្កាយបន្តនេះសូមថ្វាយបង្គំព្រះបន្តបញ្ញជុំសូមថ្វាយបង្គំព្រះសង្ឃពុទ្ធប្រសាទមនវត្តក្រំមោកាជាគ្រូនៃមនុស្សនាំទេវតាទ្រង់ប្រទេសនាអ្នកទាំងពីរលោកនេះ
chiến đời cha quân miền sao ta hồng ra xa xa sông quân tây loan núi thêm ra hỏi ban sông hà hỏi yên thầy yêu sâu quân tiên ព្រះជាមេត្តាប្រាំព្រះអង្គសូមយាងបារមីចាស់ថ្លៃមកគង់នៅទីកន្លងទីឋាននេះណាព្រះកាសក៏សំគាល់ក៏នេះកំណោព្រះកាសសពសមណៈគោធម្មរំពុទ្ធោព្រះមេត្តាពុទ្ធិសត្វៃប្រំចាំព្រះធម៌ជាជ្រៅបវរប្រសើរក្រៃវៃមិនពន់ពន់ធម្មខណ្ឌនៃអពជិងស្រីទីតេរអំប្រំចាំព្រះសង្ឃប្រសើរសិលក្រំជាបុត្រព្រះពុទ្ធបាទកត្តនាប្រសើរបំផុតខ្ញុំសូមលំអន់កាយវាចាចិត្តដោយដៃជាខ្ញុំលើអាប្រណមលើត្រៃរតនាសូមកំចាត់បំសត្រត្រូវលាងាទុកសត្វលោកាវិទ្យាបន្តឥតមេហេតិបាទុបាទិសានការេពុញ្ញំធម្មំសង្ឃំអតិគោចៃយាមេមេតាបេតាទិញ្ញំគុណបន្តានៃចមៃហៃចតិកលតំអតយាឯតយាសុខយយំប្រការណាសូមបូជាចំពោះលោកប្រពន្ធប្រធានប្រសានជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានពៀនទាំងតោជាតាមនេះអំបីសក្តីចំណានដើមបីជាប្រយោជន៍ដើមបីសក្តីសង្ដានអ្នកដ៏មានគុណកាន់ឡាយមានមេត្តាបិតាជាតាមផងខ្ញុំប្រការណាផងអតីតជាអង្គនមោតស្សៈភគ្គវេតោអរហំតោសម្មាសម្ពុទ្ធំសត្តនមោតស្សៈភគ្គវេតោអរហំតោសម្មាសម្ពុទ្ធំសត្តនមោតស្សៈភគ្គវេតោអរហំ
ខ្ញុំប្រកាសរណាចូលមានដល់ប្រតំមានព្រះពៀអំណោព្រះអង្គជាព្រះអរហន្តដល់ប្រសើរត្រង់ការដំណើរជាយថាទាំងពួងដោយប្រពៃចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយគ្រូសំនៃសំណោរាពុទេមរិវិរិយសត្វសេនំមហតិវិជ័យយោសំព្រមទេមេតជាអនន្តញាណលោកតមមកំបណមាពិគុណចំប្រសម្មាសម្ពុទ្ធអំណាត្រង់គន់ចំរើនដល់ប្រអនាបានសតិកម្មថាលរតនបលំក្រំលោកពោតិប្រឹងដល់ប្រសើរបានចៃណោមៀលៀតិរិយព្រមទាំងសេនាដ៏ច្រើនហើយត្រង់ប្រាដំណើរសម្មាសម្ពុទ្ធញាណមានប្រាជ្ញារកពីអំផាមានព្រះអង្គប្រសើរជាងសត្វលោកខ្ញុំប្រកាសរណាសូមណាត្រៃបង្គំនៅប្រសੰមាសੰពុទ្ធអង្គនោដោយគោរពឯចពុទ្ធិបរិថាតយេចពុទ្ធិកតាបៃចំបញ្ញាចាយេពុទ្ធាអហំបញ្ជាមេសាពទាប្រសੰមាសੰពុទ្ធទាំងឡាយអំឯណាដែលបានត្រាជាប្រពន្ធនិព្វានកំឡងទៅហើយក្តីប្រសੰមាសੰពុទ្ធទាំងឡាយអំឯណាដែលនឹងបានត្រាជាប្រពន្ធក្នុងកាលខាងមុខក្តីប្រសੰមាសੰពុទ្ធទាំងឡាយអំឯណាដែលបានត្រាជាប្រពន្ធក្នុងបតតកម្មនេះក្តីខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំដល់ប្រសੰមាសੰពុទ្ធទាំងឡាយនៅគ្រប់កាលទាំងពួងเอติปิสัพพะเตมีอะหะหังพระวะเนียงพระเพียอังโนตรงพระเนียงตาอะหะหังพระพระองค์ชายจาสังสัตว์ปุรุเกเกลาพร้อมจังเทศนาเกกาย
បាយោនិងវៃចៃបាយោសម្មាសម្ពុទ្ធោត្រង់ព្រះទៀនតាសម្មាសម្ពុទ្ធោប្រព្រះអង្គប្រដិញ្ញនៅយេយធោទាំងពួនដោយប្រពៃចំពោះព្រះអង្គតែមានគ្រូអាចារ្យព្រះកៅព្រះអង្គឡើយព្រះជាចារណាសម្បង្នោត្រង់ព្រះនាមថាព្រះជាចារណាសម្បង្នោព្រះព្រះអង្គក៏រិញអូដោយព្រះជាបៃនិងព្រះជាប្រាំបៃនិងចារណាដំប្រាំសុគតោត្រង់ព្រះនាមថាសុគតោព្រះព្រះអង្គមានដំណើរហោយាងទៅកាន់សន្តានស្ថានគឺអមតមហានិព្វានលោកវិទូត្រង់ព្រះនាមថាលោកវិទូព្រះព្រះអង្គជាប្រាណនៅត្រៃលោកអន្តរោត្រង់ព្រះនាមថាអនន្តរោព្រះព្រះអង្គប្រសើរដោយសីលាទិគុណរងបកលណាមួយស្មើមានបរិសទ្ធំមសាទេត្រង់ព្រះនាមថាបរិសទ្ធំមសារតេព្រះព្រះអង្គជាអ្នកទុលមាននៅបរិសទ្ធដែលមានឧបនិស្ស័យគួរនឹងទុលមានបានសត្វថាទេព្រះមន្តសានង្គត្រង់ព្រះនាមថាសត្វថាទេព្រះមន្តសានង្គត្រង់ព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយពន្ធត្រង់ព្រះនាមថាពន្ធព្រះព្រះអង្គត្រាដឹងនៅចតុរាអរិយសច្ចហើយយ៉ាងណាក៏ទេឲ្យត្រាដឹងផងក៏ជាវាត្រង់ព្រះនាមថាព្រះកើវាព្រះព្រះអង្គមានដំណើរទៅកាន់ត្រៃគង់ជាចោលហើយគឺថាព្រះអង្គនឹងត្រឡប់កើតទៀតហើយមកទេមេសរមង្អញ្ញង្វាតុតតេជាទេពង្គរលង្គនៃខ្ញុំប្រការណាមិនមានឡើយគន់ទោមេសរណង្វរង្គមានតែប្រពន្ធជាម្ចាស់ជាទេពង្គរលង្គអបអរសាទរបស់ខ្ញុំប្រការណាឯទេនសច្ចវាចេតនាហើយទុំឯជាយ៉ាងណាកលាំងសនសេរីសួស្តីជ
ังคุณจุนเมียนดอลเมียนประกาศนาตอยเกริยาพุลเนลเปียสังจานิตุตตะมังเกณะวันติหังปัจจปังสงกะรัตตะมังยมประกาศนาสนถวายบังคมนาลองตุลีพระบาทในพระสัมมาสัมพุทธเจ้าประสาทควรควรตายอาวัยวะเอาตังคือความควรจะยยอตะลิตาตุสาตุเอนาย่อมประกาศนาเพื่อให้พลังพลังให้พลังประพฤติเชี่ยงจากควรตัวกรรมตัวตั้งมักมันสมประพฤติเชี่ยงจากอันเดอร์ตุโนตัดย่อมประกาศนาอาทังทิการิยปัทาจะเนียนังขับปะเวสายะโอจุจะนาตุตรมุหายันสันติกาลาปะในตอในเยียนิกาตังปะนามะริทอมมังประสัตทอมไอนาเชียตะประกอบตายอันตรายประกาศเชียกันลองปัญหาในพระอริยบุคคลเชียมิจฉาเชียเปล่าต่อครั้งตรงกิริยายังจนแต่ปราศนาเอาประเนปเปลี่ยนน้อยโจทย์กันประเนปเปลี่ยนบานประทอนิเชียตัวตัวอายตรจะรำคาปองเอาเปลืองตอกเปลืองใดใดเชียทอดอกต้องเชียปุ่นยังสัตว์หอยจิงจะสังสารตุนยมประกาศมาทรงพระวายบอกคนเอาประสันทำโมตายกุลเอจักทมมีอัตตาตะเยจักทมมีอนาคตาปัจจุบันนาตะเยทมมีอังวันติยะวิสัพพะติยะกระทอทั้งหลายไอ้ท่าแต่เชียตัวระบาดระสังมาสังปวนแต่ในเพียงกำลังเท่าหายใจกระทอทั้งหลายไอ้น่าแต่เชียตัวระบาดระสังมาสังปวนในเมียนมอกน้องกาการมองไอ้กระทอทั้งหลายไอ้นาตาเจียตัวระบายประสัมมาสัมพุทธตรงประดิษฐานลงน้องกาสักในนิตรยมประกาศนาสงกาปลายบังคมในกระทอทั้งหลายโนกรบกา
ียตัวคือประตอมเมียนประเพียกรงตาสงสัยหายตายลอทอนโมกระนักกันโลกรณ์ตาละทอนเมียนพรำพวนประกาศคือมาควรเผาควรเนเปียนมวยสันตังเตกาเจียตัวคือประอารยะปกติจำควรดังแปลกเกิดเป็นตายไปจะเวทนาเยี่ยนคือตาในบ้านดังตายสาตายเชื่อปกติตัดใจนุ่งตัดตาเตคือเกิดจะตายกวนไอ้อาการในเกาเชียตัวหอยในพอนมันรองจันทร์คือตาตาบาพระอริยนาคานันหายพระอริยพอก็ตาครองลุ่มตาเนี่ยมันบานยืดอยู่ลายเอเอปาสิกาเจียตัวกุศลเอเอปาสังวิธีคือท้าปาพระอริยบุคคลนั้นบานสำหรับนะพอให้กับตัวนั้นเอาบุคคลตัดใจเอาไว้จนหมดมือบานเอาปัญญายิ่งต่อเจียตัวคือพระอริยบุคคลก็ไม่บำเอิญจนหมดตรงรังคลวนด้วยอำนาจในเพียรบารมีมันจะแต่งเปรติตาปูปริญโยเอเจียตัวคือนักปราชญ์ทั้งหลายเมียนเอากระเด็ตันอยู่บอกว่าเจียอาขอบไปดังก็ไปใครมาขนมฉันในชวนอาเทเมสารนังอัญญังวันทดอเทเจียตีปังตีรลังไทยมประกาศนามเมียนลายทอมโมเมสารนังกระรังเมียนแต่ประทอเจียมจาเจียตีปังตีรลังดาวประสารพอดยมประกาศI'm a child of my mother.
និចាអត់នៅទូនោះដល់ខ្ញុំប្រដាប់ណាសំគូវិសទ្ធោវេរតានកេណៃយោសន្តន្តិយោសាកមលាបៃណោគុណេនេកេសមន្តិបាតោអមាសវតំបណមាមិសំរំរហរិយសំឯណាកោបរិសំវិស័យជាកញ្ញណៃយបុគ្គលដល់ប្រសាមានអន្តិរងដល់ហើយមានមន្តិលគឺរាគិរតិកិលែទាំងពួងបំសាទបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រាយដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាព្រះកៃណាសខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំនៅមហាវិយសំនូដល់គុណយេចាសំធាអតិតាចាយេចាសំធាអនាចតាបាយចំបណ្ណាចាយេសំធាអហង្វន្តិមេសបតិយព្រះសំទាំងឡាយឯណាដែលជាព្រះសំបានសម្រាយមាននិងផលកំឡងទៅហើយក្តីព្រះសំទាំងឡាយឯណាដែលជាព្រះសំនិងបានសម្រាយមាននិងផលក្នុងកាលខាងមកក្តីព្រះសំទាំងឡាយឯណាជាព្រះសំបានសម្រាយមាននៃផលក្នុងតាជាបាយចបន់នេះក្រៃខ្ញុំប្រកាសណាសុខថាបាយបង្គំនៅព្រះសំទាំងឡាយនោះគ្រប់កាលទាំងពួងឯតិពិសោកត្យមិរណោសម្បត្តិមិនបានទេបានណោបច្ចវៈតោសាវៈតសង្ឃោប្រសង្ឃជាសាណានៃព្រះតមានព្រះភាលោប្រតិបត្តិហើយដោយប្រពៃគឺប្រតិបត្តិតាមគន្លងព្រះអបតកន្តរតោវិជ្ជបានិបាណោបច្ចវៈតោសាវៈតសង្ឃោប្រសង្ឃជាសាវៈនៃព្រះតមានព្រះភាលោប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាម៉ៃជាមកប្រតិបត្តិញាយបានិបាណោបច្ចវៈតោសាវៈតសង្ឃោប្រសង្ឃជាសាវៈនៃព្រះតមានព្រះភាលោប្រតិបត្តិដើម្បីត្រាដឹងនៅព្រះនិព្វានជាស្ថានសេមផលចាតំចំពោះសាមីជាបតិបន្នោកិច្ចយតោសាវកសង្ឃោប្រសង្ឃជា
ប្រាប់ពីនរប្រតិបត្តិដល់សំគួរដល់សាមីចិត្តគឺប្រតិបត្តិគួរដល់សិលសមាធិបញ្ញាយតិទាំងចត្តាវិបុរិសយោគីនិព្រះសំអេណាបារោជាគូនៃបរៈទាំងឡាយមានគុណគូគឺប្រសន្នដែលបានសម្រេចនៅសត្តាបតិមេអនិងសត្តាបតិផលជាគូនមួយសក្កតិរគិរមេមេអនិសយតិរគិរមេផលជាគូនមួយអនាគិរមេមេអនិងអនាគិរមេផលជាគូនមួយអរហន្តមេអនិងអរហន្តផលជាគូនមួយអន្តពលិសពង្គចលិរារមរៀងជាបុរៈបុគ្គលមាន8គឺប្រសង្គដែលបានសម្រេចនៅសត្តាបតិមេមួយសត្តាបតិផលមួយសក្កតិរគិរមេមាន1សក្កតិរគិរមេផល1អនាគិរមេមាន1អនាគិរមេផល1អរហន្តមេ1អរហន្តផល1អេសពិកមេតោសាវកសង្ឃោប្រសង្ឃទាំងនោះជាសង្សារវិញ្ញាណព្រះបានមានប្រពៃអាហុណៃយោលោកគួរទទួលនៅចិត្តអបច្ច័យដែលមកគល់អត់ទៅចំពោះតែមានសិលហើយដល់មកអំពីចំណាយបងអោនចូលមកបើជាបារុណៃយោលោកគួរទទួលនៅអាគន្ធកតិយគឺទៀនដែលមកគល់តាតែងដើមវៃជាណាមែនដែលមកអំពីតែសែនសែនហើយបងអោនចូលមកបើជាតែគេអាយោលោកគួរទទួលដល់ទៀនដែលបកកើតជាដល់កាន់នឹងផលនៃកាន់ហើយបោជាអញ្ចលិកាណៃយោលោកគួរដល់អញ្ចលិកាដែលសាច់ត្រលោកគួរបីធ្វើអនន្តរង្គបញ្ញាតាំងលោកាសាលោកជាបញ្ញាខេតគឺជាទីដល់ឡើងដែលគួយគឺបណ្ដៃសាត្រលោករកខេតដល់ទីត្រៃលែងជាព្រៀងអត់ជេមេសរមំអញ្ញំវត្តដល់ទីជាទីបញ្ទេរឡើងឯខ្ញុំប្រកាសណាមិនមានឡាយសំខមេសានានប្រឡងមានតែប្រសងជាម្ចាស់ជាទីពេញទីឡើងដល់ប្រសាររបស់
ខ្ញុំប្រការណាហេតេណាសាយចៅអាយជាណាហោតមេជាយមរង្កលង្សំសេរីសុវស្ដីជាយមរង្កលចូលមានតលខ្ញុំប្រការណាដោយកិរិយាពលនៅពាសាយចានិរោធម្មង្គេតវន្តេហំសង្ខញ្ចតុវិធោធម្មង្គសំរិយរណ្ណាសនវាយបង្គំនៅប្រសន្នតប្រសារមានពីប្រកាគឺសមាទិសង្ឃនិងអរិយសង្ឃដោយអរិយមគ្គរតតំគឺត្បងសំខេយោកលិតោទុសោតោអនាតេញ្ញំប្រការណាទុឲ្យខាងផ្លាន់ឲ្យក្នុងប្រសន្នជាម្ចាស់សង្ឃកម្មតុតាំងមហាសោប្រសន្នជាម្ចាស់អត់នៅតរដល់ខ្ញុំប្រការណាបានទៀមិចេតយានសាកានសាកថាណេសបតានតេតានសារិរកតិយតមហាពុទ្ធិពុទ្ធរូបង្សកលំសតិយគំសោថ្វាយបង្គំព្រះបរមាចារ្យនៃប្រងទាំងប្រសារិរកតិយในพระกุณฑมหาปุถิปรุงแต่ตัวนั้นได้ลำวัดลมอ่อนจะปล่อยสนและกำปั้มในเจรีนั้นเรียนพุทธารูปตำนานของพระโมนีแต่ตนนักรอบปีทันเดียนิรนุตยังองดอยแต่จะในคนพระเงินบันประสาทพุทธแต่แต่ร่มล้อมร่มดาวต้องไทยอันตรายสมอ่อยเพียงบ้านสมเปลี่ยนเจ้าตึงปากันหลายสาตเตอร์ตัวเย็นง่ายสมัยคลายมอยเกียร์เป็นสมตมพระอะไรยังเหตุไรไทยเสริมสมบ้านกันตอนเป็นสมดาวจันทร์ราธาห้องยอมพระกรุณาทรงกราบถวายบังคมในพระสัมมาสัมพุทธเจ้าหน่อยไปประมัยพระองค์พร้อมโวยมันมีปันพระองค์พร้อมปราบแสงพระองค์พร้อมโดยทรงรับขยมพระกรุณาขยมพระกรุณาทรงกราบถวายบังคมนั่งพระสัมมาสัมพุทธหลายหาสักกรรมพระองค์พร้อมปีเมื่อบวชปานพระองค์พร้อมด้วยเรียนพระองค์พร้อมหน่อยบ่มรอบออกย่อมประกาศรณาย่อมประกาศรณาสงกาควายบังคมนั่งพระสัมมาสัมพุทธหลายหน่อยร้อยประบวชพระองค์พร้อมควรมันพระไม่ควรพระองค์พร้อมปีเรียนพระองค์พร้อมโด
ោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមប្រាថ្វាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនោះដោយគោរពដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមអរគុណចាំបានអីឧបត្រមទាំងឡាយចំពោះចាំសេចក្តីអន្តរាយទាំងឡាយជាអនេកជលឲ្យវិញ្ញាទៅបំបីមានសេសសល់យោអបបកោតីវិញ្ញាអបមៃយានកាលង្កោនតអតិតំការានិកេតានកតោលោកៃតាយានិអោរមោអាកាលោនៃកាសតាសាព្រះពុញ្ញាទីប្រញ្ញាគំនឹងសព្សាថាព្រះអង្គប្រាថ្នាព្រះកសាញ់អកាយុរាត់ដោយបកាន់ការយានិមេហុកាគូបានត្រាជាសត្វវិញយូត្រាជាព្រោះនៅបងខាងធ្វើកម្មជាកំរោសន្តិខត្រពំបានតោយ៉ាងលំបាកប្រាំប្រប្រយោជន៍ដល់សង្ឃសញ្ញំសូមអង្គសេរាសាជាប្រាថ្នាបំពេញបានព្រះពុទ្ធតរណាសានដោយជាទីប្រសន្នកាលអាសន្នពុទ្ធំពុទ្ធនិសេវិតាយំពវិយបរិកាយចតេជេដលោកោនមោអភិជាវិទេលសត្យាឡំវេកាសេណោធម្មវរសតាសាសន្តៃកសាបំប្រចំឡំកម្មជាគោលអោយវរវរបានតូលក្នុងបរលោកនៃបំផំហេតុតែមិនដឹងព្រោះជាចលោសាសោខំប្រាពន្ធតែសែសំចាក់យកសោមនមមសកានៅខប្រប្រិពន្ធវិសេសសនៅឯណាកាលបំនៅអវិជ្ជាគឺបន្តាំងកិលេសហើយគុណេយោសីលោសមាធិបញ្ញាវិបត្តិកញ្ញាណំបពុតិញ្ញាតោកេតៃជាមាណំកុសលាចេកាណំតមរិយសង្ឃំសិរសាណំមាមេប្រសំអង្សាវិញមានសម្រាប់សត្យាតំកោដោយពុទ្ធសារតំនិងសមាធិបញ្ញាមិនមានបន្តិញៀងកលែងមានក្នុងអាត្មាជាអញ្ញាទេតាចន្ទកាជាកោសលខ្ញុំសូមអសេរសីដល់ប្រៃយាបកកលជាបំប្រតសកលជាមង្គលដល់សំសារឯជាវមាចន្តនមាសណៃយំនមាសមានរតនាកាយញ្ញំបុញ្ញាវិសន្តំវិបលំអលក្ខន្តាសានុភាវេនញ្ញាតន្តរាយោខ្ញុំសូមនមស្ការលចាប់ថា
ញពោស្រតិយតិដោយចលសាតំតូនេសូមឲ្យកំចាត់បំអបំបាំងកលកាំងឡាយឲ្យជាចិញ្ចាចឆ្ងាយដែលអន្តរាយក្នុងបៃមានដោយកម្លាំងអនុភាពញ្ញារៀបជាប្រធានកងបញ្ញរស័យមានសូមបង្សាន់កំមានមកដោយគុណនាមសក្ការតិលក្ខណាប្រសាទពោសូមអានិសង្ឃោដាក់ដល់ឋាននិព្វានអមវន្ទាមិពុទ្ធំកាវាបាលកណ្ណំតិលោកតេតំតិបរិវេកញ្ញាថាយោលោកសេតោសកលំកិលេសំចេត្រាណពុទ្ធិសច្ចណំអន្តំតំប្រសម្មាសម្ពុទ្ធិណាតអង្គប្រសាទក្នុងលោកត្រង់កាត់បំនៅកិលេសទាំងអស់បានបានហើយញញជន់ជាអនន្តហើយត្រាដឹងហើយខ្ញុំសូមត្រាថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនៅព្រះអង្គឆ្លងបាត់អំពីច្រាំងនៃបំផាយព្រះអង្គជាទុនជ័យនៃក្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសាសនាក្នុងត្រៃអបយ៉ាងនាំមកទីយានាទីជាពលិនេយតៃរេយ៉ាងសាច់ចក្រន្តគិរិកេសុមន្ញាចលាទីយ៉ាងកន្តយុនកពលិមកវិណាចបាទិំតាំងបាទិលៃយានមហានសិរសានាមៀមេស្រាំប្របាទឯណាដែលប្រសាទពលត្រង់ប្រតិសថានតំលើប្រោកសាយជាគ្នេនៃស្រីឈ្មោះនាំមកជាស្នាមប្របាទឯណាដែលប្រសាទពលត្រង់ប្រតិសថានតំលើនាំសាយជាបណ្ណិងលើនាំសមន្ណកោស្នាមប្របាទឯណាដែលប្រសាទពលត្រង់ប្រតិសថានតំនាំយោមកបុរីខ្ញុំសូមក្រាបថ្វាយបង្គំដោយថ្វងចំពោះទៅព្រះបាទនិងស្នាមព្រះបាទទាំងនោះនៃព្រះសាយនិងមុនទេសវណ្ណមាលិកេសវណ្ណបពតិសវណ្ណកោទេយោរកបុរីនិងអធិយានាទិជាបញ្ចបាទវរង្គអានអហង្វាទិយមិសុរតោយំសោនមាសកាអំពីចំណាយនៅស្ថានដែលមានប្របាទដល់ប្រសើរ5កន្លែងគឺស្ថានលើភ្នំសវណ្ណមាលេខ1លើភ្នំសវណ្ណបរតោ1លើភ្នំសវណ្ណកោត1ក្នុងយោនកបុរី1បែសនំញាតិបាធម្មលំព
ิณิวันโตยานังตุเตยังโพจรตนะปรังคังตติยังพรหมจังกังจะตทังปริเพียนังจะโกเสนารายังจะตทังสังเวชนิยตานังอังวันเตียวิตุรตาพระองค์ทรงบำเพ็ญกายเวจาจันนมัสการไหว้บังคมจำพัวสังเวชนียญาณจำพัวดำบันดำบันตีมวยใดตรงพระโสดำบันตีปีใดตรงตราดำดำบันตีไว้ใดตรงสังไตรประธานมาจากดำบันตีพัวใดตรงรงลักทันโจรกันปะเรียนเปลี่ยนคำนกโกกเสนาราด้อยใส่ใครก็รบอันปีจำให้โยมนรูจุมไหมาก็ปัญญาตะไกเชื้อโอสาสเตียนสรสดรงกันประคอไลเกียร์ขาพระไปบ้านในกำมาชมพุทธเจยคำสอสับสองกายกัดมังกรเยดีคำสอนรอริจันนอปังรตาอราสันหอปตรมอันเอกลันเมียนประกาศเสกพานังตอลทอดเส้นสร้างคือเหยียบเปลี่ยนสกันน้องแหล่งต้องกันควรตอนโดยคุณใจแม่งกรณีเอาทุกสับแรงสมันกันแรงสมันกว่าคือสักใครจำรานตลอดตรงยางโจรเมียนบาลยมรักท่านต้องสามปฏิวัตาเสวตาอย่างควรกันลายโจรสานเลยยังสาปัตปวดเทียนโอเพียรเวนาคอยอาโอเพียรในประปวดตรงพระองค์สามปัตโทมีโอเพียรเวนาคอยอาโอเพียรในประคอจังปวงสาประสังเทียนโอเพียรเวนาคอยอาโอเพียรในประสังจังปวงสาเทอตุนิรันตาดังสมเสรีสุสัยโจรเมียนตอลจำอ่อยบานครบเปิลกำใบเมียนจำลองสมเกลียงมุตโตรไปซ่อมนำไปในสมาธินิดนิดเซลพร้อมรมเนียมอุกาสะมายังพันเตวิสงวิสุรกันตายะติสารเนนะสหะปัญจสิลานิยจามะตุเตยังเปมายังวันเตวิสุงวิสุงรักนาทายะเตสารเนนะสหะปัญจสิลานิยจามะตัตเตยังเปมายังวันเตวิสุงวิสุงรักน
ារណេរសហបញ្ចសីលានិយចាមិអនុគ្រហំកត្វាសីលំទេធរណោបន្ទេនមោតស្សៈភិក្ខវតារតស្មាសម្ពតស្សៈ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 នាមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនាមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណង្គច្ឆាមិពុទ្ធំសរណង្គច្ឆាមិនមប្រកាសណាសូមដល់នៅប្រពន្ធជាទីពឹងទីរលឹកធម្មាសរណង្គច្ឆាមិធម្មាសរណង្គច្ឆាមិនមប្រកាសណាសូមដល់នៅប្រពន្ធជាទីពឹងទីរលឹកសង្ឃាសរណង្គច្ឆាមិសង្ឃាសរណង្គច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រសង្ឃាទីពឹងទីរលឹកទុតិយាពិពតថាសរណង្គច្ឆាមិទុតិយាពិពតថាសរណង្គច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រពន្ធជាទីពឹងទីរលឹកជាគម្រប់ទីតផងទុតិយាពិធម្មាសរណង្គច្ឆាមិទុតិយាពិធម្មាសរណង្គច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រសល់ជាទីពឹងទីរលឹកជាគម្រប់ទីតផងទុតិយាពិធម្មាសរណង្គច្ឆាមិទុតិយាពិសង្ឃាសរណង្គច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រសង្ឃាទីពឹងទីរលឹកជាគម្រប់ទីតផងតតិយាពិពតថាសរណង្គច្ឆាមិតតិយាពិពតថាសរណង្គច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រពន្ធជាទីពឹងទីរលឹកជាគម្រប់ទីតផងតតិយាពិធម្មាសរណង្គច្ឆាមិតតិយាពិធម្មាសរណង្គច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រពន្ធជាទីពឹងទីរលឹកជាគម្រប់ទីតផងតតិយាពិសង្ឃាសរណង្គច្ឆាមិតតិយាពិសង្ឃាសរណង្គច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រសង្ឃាទីពឹងទី
រណៈជាគម្រប់៣តងផងទិសរណៈកហណាបរិពុណាអាមេភន្តេបណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិយមប្រការណាសូមសមាទានអោសិក្ខាបទចេតនាជាហេតុវាចាកិរិយាប្រសាទមានជីវិតឲ្យឆ្លាក់ដកកន្លងគឺសម្លាប់សត្វអតិញ្ញាទាទិយវេរមណីសិក្ខាបទសមាទិយាមិអតិញ្ញាទាទិយវេរមណីសិក្ខាបទសមាទិយាមិយោប្រការណាសូមសមាទានអោសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាកាន់យកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចាកាមេសមិច្ឆាចារាវេរមណីសិក្ខាបទសមាទិយាមិកាមេសមិច្ឆាចារាវេរមណីសិក្ខាបទសមាទិយាមិយមប្រការណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសដល់តាមទាំងឡាយមុសាវាទាវេរមណីសិក្ខាបទសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទសមាទិយាមិយមប្រការណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាពោលនៅពាក្យកុហកសរាមេរយមជ្ឈមាទិដ្ឋានាវេរមណីសិក្ខាបទសមាទិយាមិសរាមេរយមជ្ឈមាទិដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិយមប្រការណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាហេតុជាទីតាំងនៃសេចក្តីប្រមាទគឺផឹកនៅទឹកស្រវឹងគឺសុរានិងមេរ័យឯមនិបัญចសិក្ខាបទានិសាតកាកតវាអបមាទេនន្តចកលាសមារកតពយាអាមបន្ទេសិលានសកតញ្ញាទេសិលានបកេសំបទិយសិលានិបតញ្ញាទេតស្មាសិលាវិសធញ្ញេសាធុសាធុសាធុហើយបតេបតេព្រះអាយសពសម្បតេសិទ្ធិយាសពទុក្ខវិន្យាសាយបរិតាំប្រោតមង្គលំវិបតេបតេព្រះអាយសពសម្បតេសិទ្ធិយាសពអភិយវិន្យាសាយបរិតាំប្រោតមង្គលំវិបតេបតេព្រះអាយសពសម្បតេសិទ្ធិយា
សពរោគេវិនិស្ស័យបរិតាំងព្រោះធម្មង្កលាំងយមសូមព្រះករុណាទាំងឡាយចម្រើននៅព្រះបរិជ័យយមានគួងដើម្បីតាពៀវជានៅវិបត្តិគឺសេចក្តីអន្តរាយទាំងគួងដើម្បីនឹងបានសេចក្តីសុខគ្រប់យ៉ាងដើម្បីនឹងយ៉ាងទុក្ខភ័យរោគទាំងអស់ឲ្យវិនិច្ឆ័យបាត់ទៅហងចឹងក៏មិនមែនពីតាមោទនីផងអត់តាមោទនីចឹងក៏សូមជម្រាបញោមផងដើម្បីបានជម្រាបព្រមនឹងគឺឆ្នាំនេះគឺទាំង2ទាំង3វត្តនេះយើងចូលថ្ងៃសៅរ៍អាទិត្យទី6ទី7ខែ11នេះក៏ប្រាប់អំពីជាថ្ងៃដែលធំដល់គ្នាហើយទៅពួកគឺតាមសំណៃស្ដាប់គាត់សបានទៅប្រកាសមកគាត់យើងដែរណាពួកគឺយកមកទី6ទី7ខែ10ហ្នឹងគឺជាថ្ងៃដើមធំទៅពួកថ្ងៃដើមធំហើយថ្ងៃដើមធំចាំមកទី9មកទី9ម៉ែអង្គាអញ្ចឹងយើងបន្ថយមកវិញពួកបន្ថយមកវិញហើយក៏ថ្ងៃទី29ខាងមុខនេះក៏លោកយើងមិនទៅតាមលោកអរគេគាត់ចាប់វេទី5ទីមកអត្រកសាប្រទៀនជួយគាត់ទឹកធឹមយកអាមរិកពីណាទីប្រាំគាត់ទៅឆាយដាក់ចាប់ទីឆាយមួយហើយតជាថ្ងៃដែលខាងសមាគមតាមតាមកម្មជាក្រុមធ្វើកិច្ចធំនៅរស់សំងំគឺរួចសតឆ្នាំហើយសតដល់ហើយដល់សតពីអង្គគឺមកទៅខាងបាត់ខាងតាមតាមខាងដែលធំខាងសារបស់ខាងតាមជាក្រុមអញ្ចឹងក៏កម្មវិធីដំណឹងហើយក៏កាត់វេនហ្នឹងគឺចាប់ពីទី25នេះកាត់វេនហើយព្រោះគាត់ទៅជាវេនមួយរហូតដល់ថ្ងៃទី9ខែ10ហ្នឹងអញ្ចឹងមិនទាន់មានណាទេខ្ញុំទៅថាឲ្យខាងចាំវេនដែរតែឲ្យខ្ញុំទៅថាខ្ញុំទៅណាទេខ្ញុំទៅពលយានវា2ឆ្នាំហើយតែខ្ញុំឃើញមានណាតបានទៅទេទេមានអំចាស់វាតដែលដែលឲ្យព្រោះតបតែវិញទី1ហ្នឹងក៏បានបោកក្រំទេមកកាលពីពីថ្ងៃមុនហ្នឹងគឺសូមយកវាទី1ថ្ងៃទី25អញ្ចឹងក៏ឲ្យកាត់មកចូលរួមជាមួយវិញអាចារ្យអរឡើយណាព្រោះគឺមិនដឹងបានណាមានណាគឺប្រហែលហើយអញ្ចឹងក៏យើងញោមមានសទ្ធាមិនបានជាមកកម្មវិញអីក៏អាចចូលជាមួយម្ចាស់វិញតំណងតបានព្រោះឯងគឺចឹងក៏ពេលទី1ហ្នឹងគឺថ្ងៃទីវិញខ្ញុំចាប់អនហើយក៏បានអរំចូលដល់ពេលទី2ថ្ងៃពុទ្ធវិញខ្ញុំខេងអាចថាញាតិញោមជួយតបានតបានព្រោះតែដល់ឯណាទៅព្រោះឯងតបានថ្ងៃពុទ្ធបានខ្ញុំញោមយកជាមួយយាយខ្ញុំទីអផហ្នឹងបានចូលរួមថ្ងៃពុទ្ធផងទៅថាថ្ងៃពុទ្ធទៅសាប់ហ្នឹងព្រោះគឺញោមខេងទៅពុះពីមកធ្វើបងមកធ្វើហ្នឹងបងហើយហើយធ្វើហ្នឹងតែវាមានខំទៅអាចមានណាតាមបានមកចូលកាន់វាជាមួយធម្មតាទៅក៏ចាប់វាឡើងកាន់តែធម្មតាទៀតបងទៅគឺមកតរណាទៀតចូលមកធ្វើហើយថ្ងៃសុខហ្នឹងថាជាម្ចាស់វាធំវាហ្នឹងខ្ញុំខំទៅតាមលឺប្រាប់សិនមិញថាវាអាចដាច់ខែមួយមកបានហើយមកចូលបាត់វិញហ្នឹងទៅចាំគឺអ្នកតាមខាងសម្ដែងទៅបងសម្ដែងហ្នឹងគឺយូរបងអញ្ចឹងគេឃើញថារហូតទៅយើងរកវាមិនបានគឺបានប្រណាទៅប៉ុណ្ណឹងព្រោះអញ្ចឹងក៏តើទៀតនេះគឺយើងបំលឹកអំពីធម្មវិកថាព្រោះយើងបានសំសិលហើយ
ហើយអ្វីជាចំណៃស្កែលខ្ញុំយកដាក់ហើយព្រោះចំណៃស្កែលគឺមានធម៌សារិឆាការពិភាក្សាពីធម៌ដែលយើងបោះបង់ចោលនៅទេវឆានកថាទៅយើងយកធម៌វិកថាមកនិយាយពីការធម៌សារិឆាមកនិយាយវិញព្រោះយើងបោះបង់ចោលទេវឆានកថាពីការនិយាយអវិយោនោះយ៉ាងណាគឺក្នុងអាទិត្យម្ដងយើងគួរយ៉ាងណាពោគួរអញ្ចឹងគឺថាយើងបានដល់ទៅនៅវិញនិយាយដោយពីដើមដល់មិនទៅគឺបានកណាបានតែនេះគឺយើងគួរយកទៅតាក់ព្រោះយើងតាក់ក្នុងសែលយើងព្រោះចំណៃសែលហ្នឹងគឺក្នុងបើសែល8វាយកប្រខៃគឺសែល5ចំណុចជាកាលគឺអញ្ចឹងយើងគួរយ៉ាងណាពោគួរយើងគួរតាមប្រតិបត្តិក្នុងខែសែលហ្នឹងគឺជាចំណៃសែលហ្នឹងគឺយើងវាជាអំពើណាអាក្រក់អាក្រក់ទៅគឺអំពើណាល្អអាចធ្វើបានវិញណាព្រោះសម្បាយតបងច្រាំងវាអារម្មណ៍អាចធ្វើបានដែរណាព្រោះមានល្អថាខែសែលហើយមិនអាចតបងបានទេគឺបានទេគឺចောက်ហើយតែគឺធ្វើអំពើណាល្អព្រោះអញ្ចឹងគឺនៅក្នុងខែនេះគឺយើងបន្តពីចរណៈ15ណាចរណៈ15ចរណៈ5ហ្នឹងគឺយើងមានទី1គឺសៃសៃបេសានារ៉ាគឺសំរុំក្នុងសែលទី2គឺអន្តរីសមរៈព្រោះអន្តរីសមរៈនេះគឺនិយាយពីក្នុងការសម្រុំអន្តរីព្រោះអន្តរីនេះគឺវាជាធំព្រោះអន្តរីនេះគឺមានទាំងខាងក្នុងទាំងខាងក្រៅជាពោលគឺមានខាងក្នុងមានតែខាងក្រៅគឺអាយតនៈទាំង6ហ្នឹងខាងក្នុង6ខាងក្រៅ6ហ្នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធឲ្យត្រង់សម្រួមព្រោះអន្តរីគឺការសម្រួមព្រោះយ៉ាងណាទី1គឺចាក់ខាន់ទីហ្នឹងគឺយកសរុបភ្នែកត្រូវសរុបភ្នែកទៀតណាព្រោះសរុបភ្នែកយើងព្រោះយើងសរុបភ្នែកព្រោះភ្នែកហ្នឹងគឺយើងឃើញរបស់ណាល្អគឺយើងតាំងចិត្តជាកណ្ដាលចំណុចតាំងចិត្តជាអពេខាទៅមកឲ្យយើងខាងរបស់យើងត្រេកអរទី2អពេហ្នឹងឃើញអាក្រក់យើងក៏តាំងចិត្តជាកណ្ដាលថាវាជាធម្មតាទេបើមកយើងប្រកាន់ថាពេលណាឃើញល្អយើងត្រេកអរទៅតែពេលណាគេអាក្រក់យើងខឹងទៅខកក្នុងសែលយើងក្នុងសែលយើងវិញណាក្នុងសែលហើយយើងទៅជួយនេះយល់ថាថាបញ្ញាខ្លីនេះចាប់លឿនណាព្រោះពេលណាឃើញល្អត្រេកអរគេយើងសឹកអាកាយបានតែអាក្រក់វិញចិត្តទៅតូចម្ល៉េះក៏ឡើងវាមិនអញ្ចឹងថាព្រះសម្មាសម្ពុទ្ធឲ្យយើងយកពេលខាងដាក់ជាកណ្ដាលចំណែកជាកណ្ដាលរបស់ថាអូបើឆាប់ខឹងឆាប់ក្រាក់ខាងជាតែមកឆាប់ព្រៃអរវិញហ្នឹងថាសំរុំភ្នែកព្រោះហ្នឹងក៏ភ្នែកទាំងពីរនោះយើងសំរុំក៏សតតាំងព្រីសំរុំវិជាទៀតហ្នឹងគឺយើងសំរុំគេថាយើងសំរុំហើយថាយើងថាបើថាលីល្អទៅល្អធម្មតាទៅយើងធម្មតាប្រើឬអាក្រក់គេជឿគេអាក្រក់ធម្មតាទៅប្រហែលគឺល្អព្រោះហ្នឹងល្អហើយណាព្រោះយើងសំរុំព្រោះណាព្រោះខៀនញ៉ាំព្រីសំរុំចំណោះយើងក៏គួរសរុបដែរណាព្រោះពេលណាធ្វើទឹកអបគោខាត់តាមអត់ខ្លាំងឡើងណានៅណាពេលណាស្អីមកខាងស្អីបន្តិចខំព្រៀមចិត្តយើងណាតែចាំមិនចាំតែយើងគួរបានជាអបេខាននេះកណ្ដាលទៅអាអព្យាក្រិតទៅយើងគួរដាក់ជាកណ្ដាលព្រោះបើយើងឆាប់ច្រឡប់តតងលឿនពេកថាខំតៃណាព្រោះអបេខាននេះមានធ្វើខំតៃជាអង្គយើងព្រោះយើងតែតាំងចិត្តព្រោះតែឆាប់ច្រឡប់តតងនោះដូចថាយើងអត់មានខំតៃហើយអត់មានអបេខានហើយបាទពុំតែឆានឆានទៅតែពេលខ្លះអាក្រក់រមោចទៀតចង់ទៅមកបាក់មកនេះខាងព្រៀងថ្ងៃហ្នឹងបងហ្នឹងបងទៀតអរនេះបាទជីវិតហាន់ទីទៅសម្រុំវត្តយើងនេះណាព្រោះរមោចយើងនេះមកយើងនេះពេលណាហូបអាហារឆានទៅត្រីអស់ហើយព្រោះពេលណាហូបអាហារមិនចាំឆានខាងព្រៀងទៀតណាព្រោះយើងទៅសម្រុំទៅពេលឆានមកឆានក្តីរឹងតែរឹងធម្មជាតិព្រោះថាតើពេលខ្លួនខ្លួនកាយយើងហ្នឹងវាប្រែប្រួលណាព្រោះវាប្រែប្រួលកាយយើងមកក្មេងទាំងញោមទាំងឆ្មាដើមមកវិញស្អីវាឆ្ងាញ់ទេមកឲ្យជីវិតទៅឆ្ងាញ់ប
ដល់សម័យប្រចាំទៅប្រែប្រួលស្អីមិនឆ្ងាញ់ប្រួលដាក់ឬថាឆ្ងាញ់ណាយើងអត់ឆ្ងាញ់ដែរហើយថាវាប្រែប្រួលទៅវាវាប្រែប្រួលក្នុងកាយយើងទេបើក្នុងរាងកាយយើងទេដែលគាត់ថារបស់វាចាស់ទៅវាថាវាសៀងអស់ហើយថាវាស្អាតអស់ហើយទៅអស់ហើយជាតិល្អល្អទៅវាបាត់ល្អឆ្ងាញ់ទៅវាមិនសល់អក្រក់ឲ្យចាស់ហើយរបស់ចាស់នោះបើយើងមិនចាំចោលព្រោះចូលណាបានព្រោះម្នាក់នោះវាថ្នាក់ណៃបាយដល់ហើយមានតែទៅនោះបងយើងមានចោលគេបើតាមពិតទៅរូបរាងកាយយើងហ្នឹងតែជាសម្បុកនៃរោគគេបើជាសម្បុកនៃរោគយើងនេះបងកើតឡើងសម្បុកនៃរោគយើងក្នុងរាងកាយយើងនេះបងនិយាយថាយើងត្រូវសម្រួមទៅណាបងសឹងសម្រួមហើយបើយើងនេះក៏ជាពោះសម្រួមដែរណាបងគួរជាពោះសម្រួមដែរតែបើតែយើងមានសិលហើយបើថាអូមកឃើញយើងអ្នកខ្លះគេថាមកតែឃើញកោសក់ផងឃើញដាក់សោពាក្យសោផងស្រាប់តែគេថាសម្ដីចេញមកនោះគេទៅយកតែណាផ្សេងមិនមែនមានសិលសោះណាបងយើងទៅតាមទីយើងក៏សង្ឃុំមិនយើងដែរណាបងយើងមិនយើងដែរបើយើងធ្វើសរុបបានគ្រប់ទ្វារទាំងអស់ទៅអញ្ចឹងបានគេដឹងថាយើងមានសិលទៀតហើយដែលយើងមើលឃើញទៅអ្នកនោះមានសិលហើយណាបងយើងអាចកំណត់បានលក្ខណៈបានណាបងធ្វើឲ្យយើងឃើញតែឃើញអសអញ្ចឹងបានថាមានសិលធៀបនោះគឺមិនបានទេដោយព្រះសម្មាសម្ពុទ្ធណាបងតាមនៅជាមួយក្រុមអាសេនទីកោសលបងតាមនៅក្បែរគ្នារបស់បងរបស់អង្គឯងប្រទុកឃើញផអាចេល5លក្ខនោះទេព្រោះរិញរយអាបានមកឡើងតង់សំពងមកស្បតែឃើញអនខានផបង្គំនមស្ការហៅថាព្រះអរហន្តព្រះម្ដាយបើកាត់ឃើញព្រះព្រោះតែបានចារណាឃើញព្រះស្បថាសមត្ថព្រះអរហន្តព្រះម្ដាយចេះឃើញអាសនៈបពែកទៅព្រះអង្គលីងឆេងអស់នោះហើយអង្គលីងស្អីស្អីក៏មានបបអង្គលីងឆេងទៅបាត់អរិយប្រសាមសម្ពុទ្ធថាហេតុអីក៏ព្រះអង្គឆាប់សម្បត្តិលេះថាព្រោះអីឃើញលះបង់អស់ហើយនោះសេចក្ដីសល់ព្រោះតខោមានអមេបើនោះវិជ្ជាតែយើងសម្ដែងយើងលះបង់ប៉ុណ្ណោះយើងយកថាស្អីនោះបាញ់បាយថាប្រែនោះសំសុំព្រោះអញ្ចឹងគឺបើព្រះសម្ពុទ្ធសម្ពុទ្ធថាកំចាត់ឲ្យឃើញព្រាមគឺតែចាប់ផ្ដើមសម្បត្តិព្រាមយ៉ាងណាហើយអ្នកណាមានសិលមានសិលទៅនៅរោគនេះអសិនយ៉ាងណានៅរោគនេះអសិនមករកចាប់បាយ៉ាងតិចទៅចាប់ពីអាទិត្យឡើងទៅទៅអាចដឹងហើយអ្នកណាមើលសិលមានសិលដឹងហើយបើថាយ៉ាងបាច់ប្រវត្តិចាប់ពីអាទិត្យឡើងទៅអញ្ចឹងណាព្រោះបើមិនចាប់គេឃើញព្រះថាមានសិលព្រាមទៅបើចឹងចឹងយើងឃើញថាអ្នកអបិសមាសពុទ្ធថារបស់តែឃើញតកសក់ក៏មិនឃើញពីសិលសពពីសរថាមានសិលគឺកុំតែថាអសមានខ្លះអ្នកខ្លះក៏ឯសាចាយអញ្ចឹងទៅពេលហ្នឹងចាចាកសក់ទៅក៏មានអ្នកខ្លះនៅសាថារបស់បាល់ពីក៏ក៏មានអញ្ចឹងយើងកុំមិនថាទេក៏មកតែតែក៏សក់នេះខ្ញុំតែថាមានស្ទើរព្រោះយើងក្រុមទាំងសន្និមត់តែយើងតែយើងពិចារណាសិនអញ្ចឹងបើយើងចារណានេះតែយើងមើលច្បាស់លក្ខណៈព្រោះ entry ណាបើយើងមើល entry ដែរទាំងអស់ហ្នឹងមើលចារណាតែព្រោះពលនោះមានសិនមានស្ទើរគឺនៅលក្ខណៈ entry ហ្នឹងឯងព្រោះ entry ហ្នឹងឯងព្រោះដូចសិលហ្នឹងគឺមានថាយើងដល់ហើយថានៅវត្តសវ័នហ្នឹងយើងថាសិល10ហ្នឹងព្រោះចុះក៏មិនដឹងព្រោះដល់ពេលហូបអាហារហ្នឹងខាងនេះខាងនោះមិនចោះសោះណាបងអាណាឆៃព្រឹងទៀងគាត់ហៅគេមកអាណាឆៃព្រឹងចាញ់ទៅឡើងទៅមើលទៅមានមិនសមតែប្រាប់ថានេះមានសិលព្រោះយើងអស់បាត់ទៅពេលឡើងហូបអាហារទៅបងរបបរបៀបបញ្ញាទៅតែប្រហែលនឹងអ្នកមានសិលហ្នឹងឯងហៅឡើងគ្នាហ្នឹងបងចាំទៅគឺមកគេនិយាយដើមទៅបងទៅណាដាក់គេនិយាយដើមបងឡាក់ទៅណាបងទៅមកដល់ពេលហូបអាហារមិនសមវិញទៅគាត់ថាសាឡាខ្ញុំចាស់ចាស់ណាដល់ពេលអាណាមិនឆៃព្រឹងចាញ់អាណាឆៃឆៃហៅរបស់ទៅវាដូចជាបន្តរបៀបទៅអត់មានសម្រុបរបស់គេថាអត់មានសម្រុបក្នុងអាហារអសអំឡឹកតែចាំទៅអ្នកខ្លះគេថាអូនល្អទេនៅមកគេទៅចាំគេថាបើជាគេថាប្រកបផ្លេចអានេះសម្រួមជានោះបើសម្រួមនេះថាសម្បត្តិថាព្រះសង្ឃនោះព្រោះយកប្រសាងគឺថាក្នុងការឆាន់
អត់ទៅលឺសូចាំតែត្រូវត្រង់ទោះហ្នឹងគាត់ត្រង់ទោះហ្នឹងគាត់ត្រង់ទោះនៅអត់អត់សាឆាន់លឺសូចុចបិទភ្លេចប្លុកទៅត្រង់ទោះហ្នឹងគាត់មិនបានទៅដល់ទេអញ្ចឹងថាឲ្យសរុបទៅឆាន់ទៅសំណាព្រោះស្មៃតែកោះចាំលឺតែខ្ញុំបានទៅប្លុកទៅកោះចាំវិញទៀតហើយរបស់ណាឆាយទៅមិនអាចលោកឆោមយកទេមកឆាយពេកខាតបានណាខ្ញុំអាចអូនហឹកទៀងយកទៅបានទៅឬក៏ហៅទៀងយកតែមកថាតែបិទបីគ្មានយកដែរក៏យកក៏ដែលមកចិត្តទៅក៏លឹងហើយអនុយកបានតែថាកំពុងតែឆាប់ឆាប់របស់ដល់ឆាយសត្វតែអនចំហងទៅចាប់ទៅលោកខុសរបស់គឺខុសក្នុងតោកក្នុងរីប្រសំណាព្រោះខុសអញ្ចឹងទៅបើសិនថាយើងមើលឯងហ្នឹងយើងមើលថាយើងដឹងថាអ្នកណាមានសិលមានសិលមើលក្នុងការសម្របតែទ្រីហ្នឹងឯងព្រោះយើងពិចារណាឯងព្រោះយើងសិល5ឯងសិល8ឯងសិល10ក្រៃសិល227ក្រៃយើងមើលក្នុងការសរុប entry ហ្នឹងហើយយើងថា entry ហ្នឹងថានេះគឺទី3ទៅទី2ហ្នឹង entry សារៈព្រោះសរុប entry ហ្នឹងហើយដូចយើងថៃនេះយើងទៅសំសិលរុយដល់ហើយព្រោះដល់សំសិលរុយហើយចាំមើលទៅតែទៀតទៅបើណាបាច់បាច់ដល់សំសិលទៅដល់យើងចំណាំយើងយើងបាច់ថាទៀតថាយើងសំមត់ដឹងព្រោះដឹងយើងដឹងយើងថាគេបានណាព្រោះគេថាគេបានណាស្មៃដល់ព្រះសម្មាសម្ពុទ្ធក៏មានថាណាណាចឹងណាយើងកាន់តែយើងកាន់តែកោសំមត់ប្រហែលព្រោះមិនថាអូឃើញគេចាស់សំដៅសំដីយើងថារាវៀមមិនសូវនៅខាងណាមកវិញរាវពូចូលពូឡើងជេរស៊ូទៅដល់មកឆាំមុនឡើងលបអត់គេជេរញោមលាវណាក៏មិនដឹងក៏ដាក់ភាសាខ្មែរបានផងគឺសូចាស់ក៏ទៅបាក់ដល់ពីមកឆាំមុនយូរហើយតែជួបហើយតែទៅហូតទៅបាយឆាំមុនសំរុចឯងមកសំរុចឯងទៅដល់ក្រោបឯងសុំទៅដល់កកដាក់ឡើងញោមយើងលើពូកាមនេះក៏សំសាបានព្រះចាំបើលោកលោកអត់ទីចេញមកអរថាឯងវិញយើងដឹងថាយើងមើលឃើញទៅយើងថាដឹងហើយបើយើងបាច់ខាទេអានោះជារៃមកគល់ទេយើងបាច់ខាទេប្រហែលថាចាំហើយយើងដាក់ហាមរៀនហ្មងសូសូគឺបានទេហាមសូតតហាមហ្មងសូលឹកទៅហាមទេព្រោះតែយើងសរុបយ៉ាងប្រែចាស់សរុបប្រែចាស់ដើម្បីថ្នាក់តាបានចំណានពោយ៉ាងហើយគឺកម្មដើមយើងនឹងចាប់ថ្ងៃទី25ខែនេះតោះគឺថាថ្ងៃកម្មដើមព្រោះតែកម្មដើម1ហើយអញ្ចឹងបើញាតិញោមណាមានសទ្ធាចាំកម្មដើមក៏ហើយទូរស័ព្ទមកចាស់អនក៏បានយ៉ាងណាប្រាប់ទៅថាអូខ្ញុំចាំចូលក្នុងវេនណាទៅឬក៏ទូរស័ព្ទមកវត្តក៏បានយ៉ាងណាខ្ញុំចាំចូលយូរដែរណាទៅក៏បាទកូនបាត់ចៅទៅគឺថ្មនៅកាត់ឈ្មោះទុកនៅក្នុងតារាទៅទៀតព្រោះដល់ថ្ងៃដល់ពេលវេលាទៅមកទៅគឺថាធម្មរានមកទៅអានេះគេចាប់តាមឡាយទៅធម្មរានទៅតាមប្រកបទេបើតាមធម្មរានទេបើបានតែយើងថាជាប្រភេទនេះជាប្រភេទនេះយើងចូលរំបានណាព្រោះយើងចូលរំបានដែរយ៉ាងនេះយើងគួរតែរំលឹកខ្លះហើយប្រភេទនេះនោះដូចថាបានតែរិទ្ធពលទៅប្រភេទនេះណាល្អយើងគួរតែសាមទុកប្រភេទនេះណាអាក្រក់នេះយើងបំបងចោលទៅដែរហ៎ប្រភេទនេះអាក្រក់ពេកខ្លាំងខ្លាំងបាទអមងនៅរៀបរាប់ញោមទៅអមងហើយព្រោះមិនទេអ្នកខ្លះអាប្របីនេះបានការសំទៅថារសាទុករហូតហើយថារសាទុកមកបោះចោលសោះណាព្រោះយើងថាពេលនេះមកអត់មានផលប្រយោជន៍គឺយើងគាត់ទៅបោះចោលទៅគឺអត់មានប្រយោជន៍ឡើយនោះបើណាពេលប្របីនេះណាល្អយើងនិយាយរសាទុកទៅយើងឃើញមានផលមិនហេតុល្អព្រោះអញ្ចឹងសូមយើងយកតាមចិត្តដើម្បីទីកសលចឹងណាព្រោះនេះបានដាក់បាតបានដាក់បាតទេថ្ងៃ8ព្រោះនេះបានសមាសកាស្មាធិសិលហើយមកសូមជម្រាបថាសូមញញឹមផ្សាយទៅតាចិត្តសូមផលរំសោតទាំងអស់ទាំងអស់គ្នាទាំងប្រសងនៅផ្សាយទៅតាចិត្តបានសោកសាប់ទាំងអស់ក្នុងលោកបានសុខសន្តិភាពទាំងអស់គ្នាជាពិសេសសូមញញឹមជាម្ចាស់ទីប្រទានបានអស់នៅសម័យបរាស្ថាបលិកបានសុខចម្រើនរហូតតរៀងទៅសម័យអនុមោទនីអ្នកមោតសាភិកវេតោអរហតោសម្មាសម្ពុទ្ធិសានិមោតសាភិកវេតោអរហតោសម្មាសម្ពុ
ិរយតោអរហតោសម្មាសម្ពុទ្ធាសយំហិនេយតោថាហេកាយតុញ្ចតេនាវៀនណាពុញ្ញតេជេនតំហេអាថាណាបំពុញ្ចតយតិទេវៈបុរេរំភេវិញ្ញាណេរតនសោភិទេឥមិតាពុញ្ញតេជេនតេញោភេปปัตตะเตเอวังมหังทิยะเอสายะติจังปุญญะสัมปติยะตัสมาทิริยะปะสังสังนิรันดิตะกะตะปุญญะตังสุขะวิปาทะปุญญะนังอะเถงปายะสัมปัญจะตะคะปัญจะปายะสังเอเตปิยะนังสมาทิจังนะโยปิยะจะนะสหัสสะปุรณังยะระภูโอจิตังจะไตเยปริมาณานังเอกปังลัมปะเนระเพปวนทมปาเตสารัยปันตะเยจันเยอัญจะสาวะกาปังลมโลรังโรภิยเวนยะมีตาเปตาปะหุญจะเรสัพเพปุตติยะเวลาปัตตาปัจเจกาไนจะยังอลังตะระหันตาไนจะเตเจนรคังปังเทียเมสาปยสามยหาการุณิกาเนียตายะสัมเปปาเนไนโพเรตวาปารมัยสัมปิยปาตอสัมโพเตวันมังเอเตนะสัญจะวัจเจนะหันตะเตจิยะยังจะยังจะยังตาโพธิเยโหเลสัญญาไนนันเตวันโนเอวังตรังวิจยาหะเจตยาสัจจยามยังจะเลอปาราจิตปาลังเรสัยเสปะทะวิปาคะเรอภิเสกเกสาเปียปวนเทียนไหนไหนเครื่องปาตอปะโมเตเตสนาคาตังสวยังกะลังสปะเทียตังสวรรค์เตตังสขันธาสมโหตาจะสยะทางพระมยาริสปะเทียนเทไหนกายกรรมังเรียกยากรรมังปัตยาเทนังปัตยาเทนังมโทกรรมังปะนิทิเตปัตยังเทนังปัตยาเทนังนิกัตถานรตันตเทปัตยาเทเทนะคะตะยังคะพุตานังปะปัจเจหะวิเวรณะกิริยาเยยังมัมปะทวะยังไหลไดกะอัมปิสัมนันในยังคันตะเรในเยียในพูดไปสาจังไอปะเรนตาสานุเทียเรนมันทวาเตสังโอปาเตวีปานุเทียในเพียปะเรนสองคำจากบังในรบยังไหลไดกะอัมปิสัมนันในยังคันตะเรนในเยียในพูดไปสาจังไอโนสาธุสาธุสาธุพุทธมังเกณวันเถระรตตะปังพุทธิโยหะริตโตสัพพุทโธธัมมะตุตังกัมมังพุทธมังเกณวันเถระธัมมัญจะตุเมตังวารังตัมเม
ំទេហំសំកញ្ចតុវេទុតបំសង្កេយោកលិតតសសង្ឃោរមតុតំមមន្តគេបងប្អូនយើងយកឋានទៅរៀបចំទៅចាប់តែមេត្តាក្រោយនេះអរលោកខ្ញុំបាទសូមជម្រាបដល់ទៀតក្នុងទៅទៅប្រជ័យដល់ថាខ្ញុំបានកំងរាក់នេះប្រមូលទៅដូចគឺពកគៀមផងបន្តិចបណ្ដាពកគៀមសុខស្រួលពកគៀមថ្ងៃនេះដល់ពេលល្អណាស់ហើយហូបប្រាប់ខ្ញុំតាមពីអរិយមុនដល់ពកគៀមដល់រួមហើយតែចឹងនេះបាទចាប់ដល់មិនបានចាប់ពសលសម្រាប់ថ្ងៃនេះក៏ថ្ងៃក្រោយណាមានពេលទៅសុំចេញបន្ទប់ដាក់ជាមួយពួកអក្រមរៀបទៅចុះណែអូសំនៃបានញោមខាងអង្គសូយកខាងណាស់រៀបរៀងពីលោកផងហ្នឹងគឺថាគេទីនោះបានចូលរៀនបងបានចូលកាន់កាន់ទៅគឺបានចូលកម្មាពីរឿងដែរគឺមួយគឺចូលជួបគ្នាណាមួយទៅគឺទៅលើដែរហើយកម្មកិច្ចនឹងទៅសហគមន៍ទៅសហគមន៍នោះយើងទៅបានមកឲ្យឆ្ងាយចឹងគឺទៅចូលបានចូលកម្មិមសហគមន៍ជួបបាន20ដុល្លារដែរសម្រាប់ជំនួសនៅខាងបាត់ខ្លួនសបាញ់ចឹងក៏ចាំដល់ថ្ងៃកម្មកិច្ចទៅដែរចាំហើយចូលមួយដេកណាដេកណាមួយមួយទៅទៅមួយទៅបីខ្ញុំបែងទៀតរកកាត់បានមកញោមថាលោកស្រីលោកស្រីឯកម្មរកអង្គថាបើគុណកម្មវៀតណាមមកថាពីដើមនោះ